ដោយនៅមុននេះបន្តិចតំណាងអាយការបានបញ្ចប់ការសាកសួរលើជនសង្ស័យទាំង3នាក់តែមិនទាន់ចោទប្រកាន់ជាផ្លូវការនៅឡើយទេរាជធានីភ្នំពេញបើតាមអ្នកឆ្លើយឆ្លងសារព័ត៌មានរបស់សារព័ត៌មានយើងខ្ញុំបានប្រាប់បានថាដោយនៅវេលាម៉ោង 4:20 នាទីរសៀលថ្ងៃទី20ខែមិថុនាឆ្នាំ2024នេះតំណាងអាយការអមស្លាដំបងរាជធានីភ្នំពេញបានបញ្ចប់ការស៊ើបសួរលើជនសង្ស័យ3នាក់ដោយពាក់ព័ន្ធករណីឃាតកម្មនោះហើយក្រោយតំណាងអាយការបញ្ចប់ការសាកសួរជនសង្ស័យទាំង3នាក់ត្រូវបានផ្ញើទៅសមត្ថកិច្ចនាយកដ្ឋាននគរបាលព្រំប្រទានក្រសួងមហាផ្ទៃយកទៅឃុំជាបណ្ដោះអាសន្នវិញដូច្នោះសន្មតថាតំណាងអាយការបើកការស៊ើបសួរសំណុំរឿងឃាតកម្មចាប់ហើយតែមិនទាន់បានចោទប្រកាន់បទល្មើសជាផ្លូវការនៅឡើយទេដែលស្ថិតក្នុងការពិចារណាតាមអង្គច្បាប់នៅព្រឹកថ្ងៃស្អែកទី21ខែមិថុនាសំណុំរឿងឃាតកម្មមួយនេះនឹងដល់ចៅក្រមស៊ើបសួរបើកការស៊ើបសួររហូតដល់ដំណាក់កាលសម្រាប់ឃុំខ្លួនជនសង្ស័យដាក់ពន្ធនាគារជាបណ្ដោះអាសន្នសូមរំលឹកថាដោយការពីរសៀលថ្ងៃទី19ខែមិថុនាឆ្នាំ2024កម្លាំងសមត្ថកិច្ចនាយកដ្ឋាននគរបាលព្រំប្រទាននៃអគ្គស្នងការដ្ឋាននគរបាលជាតិបានបញ្ជូនខ្មានកំភ្លើងមានងារជាអង្គការជាជនដៃដល់និងជនសង្ស័យ2នាក់ទៅសាលាដំបងរាជធានីភ្នំពេញដោយពាក់ព័ន្ធសំណុំរឿងឃាតកម្មបាញ់សម្លាប់ប្រុសស្រីជាគូដណ្ដឹងនិងមនុស្ស2នាក់បណ្ដាលឲ្យរងរបួសធ្ងន់ស្រាលដោយគ្រាន់តែទំនាស់រឿងស្នូហាលខោអាវលើរបងព្រំផ្ទះដែលនៅជាប់គ្នាក្នុងបរិយាពេញហួតជនសង្ស័យទាំង3នាក់រួមមានទី1មានឈ្មោះស្រីស៊ីណាភេទប្រុសអាយុ50ឆ្នាំដែលមានងារជាអង្គការហៅថាចរៃជាជនដៃដល់ខ្មាន់កំភ្លើងបាញ់ប្រហារលើជនរងគ្រោះដោយមិនញញើតដៃទី2មានឈ្មោះសានសុកចម្រើនភេទប្រុសអាយុ27ឆ្នាំដែលមានតួនាទីជាអ្នកជិះម៉ូតូដឹកអុកញ៉ាដែលជាជនដៃដល់ចុះពីរថយន្តទៅកន្លែងកាត់ហេតុនិងទី3មានឈ្មោះតិនទូញភេទប្រុសអាយុ26ឆ្នាំដែលមានតួនាទីជិះម៉ូតូដឹកអុកញ៉ាជនដៃដល់គេចេញពីកន្លែងកាត់ហេតុទៅជិះរថយន្តតាមផ្លូវដើម្បីគេចខ្លួនសំណុំរឿងនេះបានដល់ដៃស្ថាប័នអយ្យការនៃសាលាដំបងរាជធានីភ្នំពេញហើយគឺស្ថិតនៅលើលោកប្លង់សុផលព្រះរាជញារងកំពង់ពេញលិនរបាយការណ៍សំយោគរបស់សមត្ថកិច្ចដើម្បីត្រៀមបើកការស៊ើបសួរលើជនសង្ស័យយោងតាមរបាយការណ៍សំយោគរបស់សមត្ថកិច្ចដាក់ជូនស្ថាប័នអយ្យការនោះបានចាប់ប្រកាន់ជនសង្ស័យទាំង3បទល្មើសឃាតកម្មដោយការកាប់និងប្រើប្រាស់អាវុធខុសច្បាប់សម្ដេចដេជោបានចាត់បញ្ជូនមេធាវីស្ម័គ្រចិត្តឲ្យជួយនៃច្បាប់សូមជម្រាបធូនជូនថាក្រោយទទួលដំណឹងដល់រន្ធត់នៃអង្គើបាញ់ប្រហារពីសំណាក់អង្គការស្រីស៊ីណាសម្ដេចនាយោហ៊ុនសែនប្រធានព្រឹទ្ធសភានិងសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានចាត់បញ្ជូនមេធាវីសមាជិកសម្ដេចនាយោសែនដឹកនាំដោយលោកមេធាវីគីតិចទៅជួបនិងជួយទទួលការពារក្តីតាមផ្លូវតុលាការជូនក្រុមគ្រួសារជនរងគ្រោះបន្ទាប់ពីលោកគីតិចប្រធានក្រុមមេធាវីស្ម័គ្រចិត្តសម្ដេចដេជោសានបានដឹកនាំក្រុមទៅជួបផ្ទាល់ជាមួយនឹងក្រុមគ្រួសាររបស់ជនរងគ្រោះដល់ទីតាំងដែលកំពុងរៀបចំធ្វើអន្សពខាងបរោះនិងស្ថិតដែលក្នុងវត្តចាស់ខណ្ឌជ្រោយចង្វាក្បែរសណ្ឋាគារសុខាភ្នំពេញដោយនៅរសៀលថ្ងៃទី18ខែមិថុនាដល់ដល់នេះក្រុមមេធាវីស្ម័គ្រចិត្តសម្ដេចដេជោសាននិងមួយក្រុមទៀតបានអញ្ជើញទៅដល់ទីតាំងបន្សពពីគីខាងស្ត្រីនៅឯខេត្តកំពតដែលក្រុមគ្រួសារជនរងគ្រោះពីគីខាងស្ត្រីមានក្តីរំភើបនិងបានគោរពថ្លែងអំណរគុណយ៉ាងក្រៃលែងជូនចំពោះសម្ដេចដេជោហ៊ុនសែននិងសម្ដេចធិបតីហ៊ុនម៉ាណែតដែលបានចាត់បញ្ជូនផ្ដល់មេធាវីស្ម័គ្រចិត្តសម្ដេចដេជោសានជួយការពារក្តីជូនក្រុមគ្រួសាររបស់ពួកគាត់
ដែលជាជនរងគ្រោះក្នុងអំពើបាញ់ប្រហារនេះ។